កំណាពាក្យផ្ដើមជីវិតសត្វលោកសោយសោកពីក្រៃទាំងយប់ទាំងថ្ងៃទុកច្រើនអណែកសប្បាយថ្ងៃនេះគង់ទុកថ្ងៃស្អែកសើចទាំងទឹកភ្នែកពុះជ្រែកអោរាជូនខ្លួនបានសុខតែទុករឿងកូនកិច្ចរឿងបងប្អូនជួបរឿងគ្រួសារជូនរឿងដីស្រែជូនរឿងចំការជូនរឿងសង្សារស្នេហាបែកចិត្តអ្នកខ្លះជួបរឿងក្រខ្សត់អត់ឃ្លានឈឺថ្កាត់ពុំមានប្រកាសញាតិមិត្តម៉ែឪក៏ចាស់ជរាដោយពិតរស់ទាល់គំនិតគិតចាំថ្ងៃខ្សែអ្នកខ្លះមានទ្រព្យតែជាប់ដោយភ័យជីវិតឥតន័យភ័យរាល់យប់ថ្ងៃអ្នកខ្លះមានទ្រព្យក្តាប់ជាប់នឹងដៃលាចាកលោកីចាយអ្វីមិនទាន់រឿងរ៉ាវសត្វលោកពុំអាចរៀបរាប់ឲ្យបានគ្រប់សពគ្រប់វ័យជំនាន់ខ្ញុំសូមចូលរួមរំលែកទុក្ខទន់ដោះភ័យអាសន្នតន់នៅជួបជុំខ្ញុំបានចងក្រងសៀវភៅនេះមួយអ្នកមានទុក្ខព្រួយអានហើយកុំយំក្រែងលោធ្លាប់មាននិស័យនឹងខ្ញុំស្រាកពីទុក្ខធំដោយពាក្យខ្ញុំតែងបើមិនពេញចិត្តនឹងពាក្យណាមួយសូមជួយដកស្រង់ទុកមួយកន្លែងក្រែងលោថ្ងៃមុខមានហេតុជាក់ស្ដែងត្រូវពាក្យនោះឯងសំដែងសារថ្មីកើតមកជាមនុស្សត្រូវគិតវែងឆ្ងាយតើយើងហូបបាយព្រោះដើមបីអ្វីបើត្រឹមតែរស់គេឈ្មោះអប្រិយតើបានផលអ្វីសម្រាប់ថ្ងៃក្រោយដូច្នេះត្រូវតែរៀនអប់រំចិត្តសាងតែសុចរិតកំបីបណ្ដោយសន្សំបន្ទុកថ្ងៃមុខថ្ងៃក្រោយកុំឲ្យជាតិមនុស្សអស់ទៅទទេសូមឲ្យអ្នកអានសុខសាន្តមានភ័ព្វរួចពីធុញថប់បញ្ញាកើនទ្វេអានបានតែច្រើនគង់តែដឹងទេមានពេលទំនេរអានតទៅទៀត។